ប្រទេសនៃជនបន្តទស្សនាព័ត៌មានដាច់ដោយឡែកនេះគឺលើកឡើងពីវិស័យការងារអង្គការធារនៅកម្ពុជារួមជាមួយនឹងគម្រោងរួមចាក់កម្មការប្រសើរដែលហៅថា ILO BSC សហការគ្នារៀបចំសកលសាលាថ្នាក់តំបន់ស្ដីពីការងាររបស់ស្ត្រីនៅកន្លែងធ្វើការដើម្បីជាការឆ្លើយតបទៅនឹងស្ថានភាពជាក់ស្ដែងនិងតម្រូវការចាំបាច់នៅក្នុងពិភពលោកនៅក្នុងពេលបច្ចុប្បន្នពិធីនេះគឺបានប្រព្រឹត្តទៅក្រោមវត្តមានឯកឧត្តមបណ្ឌិតអិតសំហេញរដ្ឋមន្ត្រីក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈថ្លែងបើកសិក្ខាសាលានៅព្រឹកថ្ងៃទី17ខែតុលានេះឯកឧត្តមរដ្ឋមន្ត្រីអិតសំហេញមានប្រសាសន៍ថាអំពើហិង្សានិងការបៀតបៀននៅកន្លែងការងារគឺជាកត្តារាំងស្ទះដល់ផលិតភាពការងារនិងសុខុមាលភាពរបស់កម្មករនិយោជិតដើម្បីដោះស្រាយបញ្ហានេះរាជរដ្ឋាភិបាលកម្ពុជាបានបដិញ្ញាយ៉ាងមុតមមនៅក្នុងការបង្ការនិងទប់និងលុបបំបាត់បញ្ហានេះចេញពីពិភពការងារក៏ដូចជាចេញពីសង្គមជាតិទាំងមូលឯកឧត្តមបន្តថារាជរដ្ឋាភិបាលបានដាក់ចេញនៅគោលនយោបាយជាច្រើននិងអនុវត្តទាំងបទដ្ឋានជាតិអន្តរជាតិព្រមទាំងសហការជាមួយនឹងដៃគូអភិវឌ្ឍន៍នានាជាពិសេសគឺជាមួយនឹងអង្គការនានាដែលប្រមាណឆ្នាំចុងក្រោយនេះគឺបានចូលរួមយ៉ាងសកម្មជាមួយនឹងក្រសួងការងារនៅក្នុងការលើកកម្ពស់សុវត្ថិភាពនិងសុខភាពការងាររបស់កម្មករនិយោជិតជាស្ត្រីនិងបានសហការដាក់ចេញនៅគោលការណ៍បង្ការនិងទប់ស្កាត់អំពើហិង្សាការបៀតបៀនគ្រប់ប្រភេទនៅក្នុងកន្លែងធ្វើការចំណែកលោកយ៉ាន No Lander នាយករងប្រចាំប្រទេសផ្នែកកម្មវិធីនៃអង្គការ Care កម្ពុជាបានលើកឡើងថាតាមការស្រាវជ្រាវរបស់សាកលវិទ្យាល័យប្រទេសអូស្ត្រាលីនិងអង្គការ Care បានបង្ហាញថានៅក្នុងមួយឆ្នាំថវិកាប្រមាណ89លានដុល្លារសហរដ្ឋអាមេរិកត្រូវចំណាយនៅក្នុងវិស័យឧស្សាហកម្មខណៈដែលស្ត្រីមិនមានអារម្មណ៍សុវត្ថិភាពនៅកន្លែងការងារនិងឈានដល់ការលាឈប់ពីការងារដែលធ្វើឲ្យប៉ះពាល់ដល់ផលិតភាពការងារតាក់ទងទៅនឹងអំពើហិង្សានិងការបៀតបៀនខាងលើលោកបញ្ជាក់បន្ថែមថានៅកន្លែងការងារមានមូលហេតុច្រើនដែលបានកើតឡើងដោយចាំបាច់ត្រូវមានការចូលរួមពីគ្រប់ភាគីពាក់ព័ន្ធទាំងអស់នៅក្នុងបណ្ដាញនៃការផ្គត់ផ្គង់ជាសកលដែលរួមមានកម្មករនិយោជិតនិយោជកម្ចាស់រោងចក្រអ្នកបញ្ជាទិញសហជីពរដ្ឋាភិបាលនិងដៃគូអភិវឌ្ឍន៍